រដ្ឋបាលខេត្តកំពង់ស្ពឺសម្រេចដាក់ចេញនូវវិធានការរដ្ឋបាលបណ្ដោះអាសន្នរយៈពេល2សប្ដាហ៍ដោយផ្អាករាល់ទីតាំងអាជីវកម្មនិងផ្សារលក់ដូរដែលជាកន្លែងប្រមូលផ្ដុំមនុស្សនិងផ្អាករាល់ការជួបជុំផ្សេងទៀតដែលប្រឈមនឹងការឆ្លងជំងឺ COVID-19 ពីម៉ោង8យប់ដល់ម៉ោង3ទៀបភ្លឺដោយសេចក្តីសម្រេចនេះមានវិសាលភាពទូទាំងខេត្តតែម្ដងការសម្រេចដាក់ចេញវិធានការរដ្ឋបាលរបស់អាជ្ញាធរខេត្តកំពង់ស្ពឺធ្វើឡើងគណៈការឆ្លងរាលដាលនៃជំងឺ COVID-19 កំពុងកើនឡើងខ្លាំងហើយខេត្តនេះក៏ជាភូមិសាស្ត្រដែលកំពុងប្រឈមខ្លាំងចំពោះការឆ្លងរាលដាលនៃជំងឺបន្ទាប់ពីរាជធានីភ្នំពេញជាក់ស្ដែងនៅថ្ងៃទី14ខែកក្កដានេះកំពង់ស្ពឺរកឃើញអ្នកឆ្លងជំងឺថ្មីរហូតដល់47អ្នកវិធានការរដ្ឋបាលខេត្តកំពង់ស្ពឺហាក់សង្កត់ធ្ងន់ទៅលើគ្រឿងស្រវឹងដោយហាមឃាត់ដាច់ខាតមិនឲ្យលក់ចែកចាយនិងទទួលទានសូម្បីតែលក្ខណៈគ្រួសារដោយទំនងយល់ថាគ្រឿងស្រវឹងនេះហើយជាមូលហេតុចម្បងនាំឲ្យមានការជួបជុំក្រុមមនុស្សដែលប្រឈមខ្ពស់នឹងការឆ្លងរាលដាលនៃជំងឺជាក់ស្ដែងនៅក្នុងប្រការ2នៃសេចក្តីសម្រេចចែងថាត្រូវផ្អាកបណ្ដោះអាសន្នរាល់សកម្មភាពភោជនីយដ្ឋានអាហារដ្ឋានតូបអាហារចល័តដែលទទួលអតិថិជនចូលទទួលទានអាហារនិងភេសជ្ជៈនៅចន្លោះម៉ោង8យប់ដល់ម៉ោង3ភ្លឺប៉ុន្តែអាចលក់ជីវិតខ្ចប់បានហើយមិនត្រូវលក់គ្រឿងស្រវឹងជាដាច់ខាតគ្រប់ផ្សាររដ្ឋឯកជនម៉ាតហាងលក់ភេសជ្ជៈត្រូវផ្អាកលក់គ្រឿងស្រវឹងគ្រប់ប្រភេទផ្អាកការជួបជុំទទួលទានគ្រឿងស្រវឹងលក្ខណៈគ្រួសារផ្អាកសកម្មភាពកីឡាដែលមានលក្ខណៈជួបជុំគ្នាលើសពី2នាក់នៅប្រការ3ចែងថាផ្អាកជាបណ្ដោះអាសន្នរាល់ការប្រមូលផ្ដុំឬការជួបជុំទទួលទានអាហារភេសជ្ជៈទទួលទានគ្រឿងស្រវឹងនៅចន្លោះម៉ោង8យប់ដល់ម៉ោង3ភ្លឺលើកលែងតែជាលក្ខណៈគ្រួសារពិធីបុណ្យសពដែលគោរពតាមវិធានការអាជ្ញាធរការជួបជុំបុគ្គលិកសុខាភិបាលនិងអាជ្ញាធរមានសមត្ថកិច្ចដើម្បីបំពេញការងារយោងតាមរបាយការណ៍របស់មន្ទីរសុខាភិបាលខេត្តកំពង់ស្ពឺនៅថ្ងៃទី14ខែកក្កដាឆ្នាំ2021អ្នកឆ្លងថ្មីមានចំនួន47អ្នកគិតត្រឹមថ្ងៃទី14ខែកក្កដាឆ្នាំ2021ខេត្តកំពង់ស្ពឺមានអ្នកឆ្លងសរុប 3,371 អ្នកអ្នកជាសះស្បើយមានចំនួន 2,472 អ្នកថ្មី44អ្នកអ្នកកំពុងព្យាបាល 813 អ្នកថ្មី47អ្នកផ្ទេរទៅភ្នំពេញ21អ្នកថ្មីម្នាក់ផ្ទេរមកពីក្រៅខេត្ត11អ្នកអ្នកស្លាប់មានចំនួន76អ្នកថ្មី2អ្នក